សួស្តីបងប្អូនអរគ្នា Facebook បានជូនដំណឹងមកថាចាប់ពីថ្ងៃទី2ខែកក្កដាឆ្នាំ2025នេះទៅវីដេអូ live ក្នុង Facebook របស់អ្នកទាំងអស់គ្នាដែលមានអាយុលើសពី30ថ្ងៃក្រុមហ៊ុន Facebook នឹងលុបចោលដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងគឺមានន័យថា Facebook នឹងមិនបន្តវីដេអូ live របស់យើងនៅក្នុង page ឬក៏នៅក្នុង account Facebook របស់យើងហ្នឹងឲ្យលើសពី30ថ្ងៃទេអញ្ចឹងដូចជាបងប្អូនដែល live លក់ផលិតផលនៅលើ Facebook ឬក៏នៅលើ page ជាដើមហ្នឹងអញ្ចឹងជាធម្មតានៅពេលដែលគាត់ live ហើយគាត់តែងតែទុកការ live របស់គាត់ហ្នឹងនៅក្នុង Facebook ឬក៏នៅក្នុង page ហើយ Facebook បានប្រកាសប្រាប់ថាវីដេអូរបស់យើងដែល live រួចហើយនឹងនៅក្នុង page ឬក៏នៅក្នុង account Facebook ហ្នឹងលើសពី30ថ្ងៃគឺនឹងត្រូវលុបចេញហើយអញ្ចឹងបើសិនជាយើងចង់បានវីដេអូមួយហ្នឹងទុកនៅលើ page របស់យើងឬក៏នៅក្នុង account Facebook របស់យើងឲ្យនៅបានយូរគឺយើងត្រូវតែទាញវីដេអូនឹងចេញសិនណាឧទាហរណ៍ដូចជាយើង download វីដេអូនឹងចេញមកក្រៅហើយចាំយើងផុសចូលទៅវិញទៅតែបើយើង live ហើយយើងទុកឲ្យវានៅលើហ្នឹងគឺ Facebook នឹងលុបចោលគេនឹងមិនទុកឲ្យនៅលើស30ថ្ងៃទៀតទេអញ្ចឹងណាកាលពីមុនពេលដែលយើង live ហើយវីដេអូ live របស់យើងគឺនៅធម្មតានៅក្នុង page ឬក៏នៅក្នុង account Facebook នៅធម្មតាវាអត់ទៅណាទេប៉ុន្តែការអាប់ដេតថ្មីនេះគឺ Facebook គេបានប្រាប់ចាប់ពីថ្ងៃទី2ខែកក្កដាហ្នឹងទៅគឺវីដេអូ live របស់បងប្អូនទាំងអស់គ្នានឹងត្រូវបានលុបចេញក្រោយអាយុ30ថ្ងៃណាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាយើងចង់បានវីដេអូនឹងរក្សាទុកនៅក្នុង page ឬក៏នៅក្នុង account របស់យើងបានយូរយើងទាញវាចេញមកសិនមកចាំយើងផុសវាចូលទៅអាហ្នឹងវានៅបានយូរហើយគឺយើងអាចរក្សាវីដេអូរបស់យើងបានហើយជាពិសេសដោយបងប្អូនអ្នកលក់ផលិតផលជាដើមគឺគាត់តែងតែចង់ទុកវីដេអូនឹងដើម្បីផុសឲ្យបងប្អូនយើងផ្សេងទៀតឬក៏អតិថិជនហ្នឹងគាត់បានឃើញទៅលើការផ្សព្វផ្សាយផលិតផលរបស់គាត់អញ្ចឹងគឺត្រូវតែ download ចេញសិនណាបើយើងមិន download ទេគឺវីដេអូទាំងអស់ដែល live នៅក្នុង page ឬនៅក្នុង account Facebook ហ្នឹងគឺត្រូវលុបចោលហើយអញ្ចឹងនឹងលែងមានវីដេអូទាំងអស់ហ្នឹងហើយអញ្ចឹងអាហ្នឹងវាជាច្បាប់របស់ក្រុមហ៊ុន Facebook គេទើបនឹងប្រកាសប្រាប់យើងណាអញ្ចឹងបើសិនជាយើងមិនបានចាប់អារម្មណ៍ចំណុចត្រង់ហ្នឹងទេយើងនឹងបាត់វីដេអូដែលយើងបាន live ហើយ